ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាថ្ងៃនេះខ្ញុំពិតជារីករាយខ្លាំងណាស់ដែលបាននាំអារម្មណ៍ប្រិយមិត្តទៅទស្សនាកន្លែងដ៏ល្បីល្បាញមួយនៅក្នុងទីក្រុង Los Angeles នៃរដ្ឋ California សហរដ្ឋអាមេរិកទីនេះគឺមានទីតាំងនៅលើកំពូលភ្នំតែម្ដង Getty Museum ជាសារមន្ទីរដ៏ចំណាស់ក្នុងតំបន់គឺមានឧបករណ៍ប្រើប្រាស់ជាច្រើនដែលបានបន្សល់ទុកកាលពីសម័យមុនមាននាឡិកាព្យួរជញ្ជាំងមាននាឡិកាតាំងលើតុម៉ូដប្លែកប្លែកបាទរបស់របរជាច្រើនដែលយើងពុំធ្លាប់ឃើញពីមុនមកមានរូបគំនូរមានថូតុបតូកៅអីគឺមានច្រើនបាទហើយនៅទីនេះដែរគឺសម្បូរទៅដោយរូបគំនូរដែលគូរដោយដៃរបស់របរទាំងអស់នេះយើងគិតថាវាប្លែកបាទមានក្បាច់ក្បូររចនាជាច្រើនដែលផលិតអំពីលោហៈធាតុដ៏មានតម្លៃមានដូចជាប្រាក់មានស្ពាន់មានលង្ហិនមានមាសហើយរូបគំនូរនៅទីនេះគឺពោពេញទៅដោយភាពទាក់ទាញគួរឲ្យចាប់អារម្មណ៍មែនទែនបាទនៅទីនេះគឺមានច្រើនជាន់បាទបងប្អូនបើសិនជាបានមកលេងសហរដ្ឋអាមេរិកសូមកុំរំលងនៅតំបន់មួយនេះបាទគឺស្អាតណាស់មានរបស់របរជាច្រើនដែលបងប្អូនមិនធ្លាប់បានឃើញពីមុនមកបាទហើយក៏មានរូបភាពដ៏ស្រស់ស្អាតដែលគូរដោយដៃហើយនៅទីនេះដែរគឺមានវត្ថុបុរាណជាច្រើនដែលបន្សល់ទុកកាលពីសម័យអតីតកាលបាទអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រនិងទស្សនាវីដេអូខ្ញុំបាទជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតបាទអរគុណច្រើនបាទជម្រាបលា